យើងត្រូវពិនិត្យមើលទៀតនៅក្នុងការប្រស័យតាក់ទងគ្នាយើងមើលដឹងទេយើងត្រូវចាប់អារម្មណ៍ថាអ្វីដែលគេស្ដែងចេញមកមានប្រភពពីរទី1ខួរក្បាលទី2បេះដូងដល់ពេលខួរក្បាលប៉ិតប៉ិតបន្លំនៅក្នុងហ្នឹងណាមានទាំងពិតមានទាំងមិនពិតប៉ុន្តែបើបេះដូងវិញអត់ទេគឺបេះដូងអត់បេះដូងពិតប្រកបអត់សំដែងទេអញ្ចឹងយើងត្រូវចាប់អារម្មណ៍ទៀតថាអ្នកណាចូលចិត្តសំដែងខួរក្បាលអញ្ចឹងនៅពេលដែលយើងយល់ប្រភពនឹងបានយើងរៀនសង្កេតមើលបាននឹងហើយជារឿងសំខាន់នោះ